កញ្ញាវរៈសនីតោជាថារីមន្ត្រីនគរបាលជាតិនៃអគ្គលេខាធិការឋានក្រុមប្រឹក្សាកីឡាក្រសួងផ្ទៃបានក្លាយជាមន្ត្រីតែម្នាក់គត់តំណាងឲ្យការ៉ាតេកម្ពុជាដែលត្រូវបានសហព័ន្ធកីឡាការ៉ាតេអន្តរជាតិអញ្ជើញឲ្យទៅចូលរួមធ្វើជាចៅក្រមនិងជាអាជ្ញាកណ្ដាលកាត់សេចក្តីនៅក្នុងព្រឹត្តិការណ៍កីឡាហ្វីបអាស៊ីលើកទី15មួយឆ្នាំ2026នៅឯសាធារណរដ្ឋប្រជាមានិតចិនក្រោយពីរូបគេទើបតែត្រូវបានទទួលស្គាល់និងក្
តហារីបានចាយពេលប្រមាណ22ឆ្នាំនៅក្នុងវិស័យការ៉ាតេនិងខិតខំដល់ទៅ7ឆ្នាំដើម្បីសិក្សាចូលរួមប្រឡងក៏ដូចជាអនុវត្តការងារដោយផ្ទាល់នៅក្នុងការប្រកួតព្រឹត្តិការណ៍ការ៉ាតេនៅក្រៅប្រទេសផងដែរថារីបានចាត់ទុកថានេះគឺជាមោទកភាពមួយពុំអាចកាត់ថ្លៃបានឡើយក្នុងអាជីពដោយខ្លួនប្រឡូកជាច្រើនឆ្នាំតាមពិតក៏ជាកិត្តិយសហើយក៏ខ្ញុំពិតជាមានសេចក្តីរំភើបខ្លាំងមែនទែនដែលត្រូវបានខាងសហព័ន្ធហើយជាគណៈកម្មការអាជ្ញាកណ្តាលចៅក្រមរបស់អាស៊ីបានមើលឃើញហើយក៏បានជ្រើសខ្ញុំចូលនៅក្នុងគណៈកម្មការអាជ្ញាកណ្តាលចៅក្រមរបស់អាស៊ីផ្ទាល់តែម្ដងដែលយើងហៅកាត់ថា OC Referee Commission ហើយពិតជាមោទនភាពមួយដែរដែលនេះជាលើកដំបូងដែលកម្ពុជាយើងមានសមាជិកនៅក្នុងគណៈកម្មការអាជ្ញាកណ្តាលចៅក្រមជាលើកដំបូងបំផុតរាល់ដងដែលខ្ញុំចេញទៅនឹងទីមួយគឺខ្ញុំចេញទៅប្រឡងដើម្បីយើងទទួលបានសញ្ញាបត្ររបស់សហព័ន្ធកីឡាអាស៊ីហើយនៅក្នុងសហព័ន្ធកីឡាអាស៊ីនឹងគឺយើងប្រឡងនៅក្នុងអាជ្ញាកណ្តាលប៉ុន្តែនៅក្នុងអាជ្ញាកណ្តាលនោះផងដែរគឺយើងមានគណៈកម្មការអាជ្ញាកណ្តាលចៅក្រមពេលនេះខ្ញុំមិនមែនត្រឹមតែជាអាជ្ញាកណ្តាលតែម្យ៉ាងទេប៉ុន្តែខ្ញុំបានចូលនៅក្នុងគណៈកម្មការអាជ្ញាកណ្តាលចៅក្រមមួយថែមទៀតតំណាងអាស៊ីតាមពិតខ្ញុំចាប់ផ្ដើមឈានចូលវឹកហាត់ដំបូងវិស័យការ៉ាតេនេះតាំងពីឆ្នាំ2001មកដល់បច្ចុប្បន្ននេះគឺរយៈពេល22ឆ្នាំហើយហើយដែលខ្ញុំបាននិយាយខាងដើមសូមបន្ថែមបន្តិចថាការខិតខំប្រឹងប្រែងរបស់អាជ្ញាកណ្តាលនេះរយៈពេល7ឆ្នាំប៉ុន្តែពីក្រោយអ្វីដែលទទួលបានរយៈពេល7ឆ្នាំហ្នឹងមិនមែនត្រឹមតែ7ឆ្នាំទេគឺ22ឆ្នាំជាងគេយើងបានឃើញតែលទ្ធផលបន្តិចហ្នឹងតែការខិតខំប្រឹងប្រែងនៅខាងក្រោយវាមានច្រើនជាងនឹងទៀតវាក៏ជាមោទនភាពហើយក៏ជារឿងដែលល្អប្រសើរដែលការខិតខំប្រឹងប្រែងមានលទ្ធផលនៅពេលនេះសូមជម្រាបជូនផងដែរថាក្រៅពីមានអាជីពជាចៅក្រមអាជ្ញាកណ្តាលការ៉ាតេកម្រិតអន្តរជាតិកញ្ញាជាថារីក៏ជាគ្រូបង្វឹកកីឡាការ៉ាតេមួយរូបផងដែរនៅក្នុងសមាគមកីឡាការ៉ាតេក្រសួងមហាផ្ទៃក្នុងអាជីពជាគ្រូបង្វឹកកញ្ញាវរៈសណៃតោបានសាងស្នាដៃជាច្រើនជូនអង្គភាពតាមរយៈការដឹកនាំការចូលរួមប្រកួតថ្នាក់ជាតិដោយដណ្ដើមបានមេដៃជាច្រើនអ្វីបន្ថែមលើនោះគឺជោគជ័យដ៏ធំធេងពីការប្រកួតនៅក្នុងព្រឹត្តិការណ៍កីឡានគរបាលនិងកងពលអគ្គីភ័យពិភពលោកដល់ទៅ3លើកដែលការ៉ាតេក្រសួងអាផ្ទៃតែងតែដណ្ដើមបានមេដៃជានិច្ចពីខ្ញុំងិនមករារីកា